ាសសើរការទុំប្រលុំខ្វាយព្រះបៃតាសសើរការទុំប្រលុំតំសានទាំងប្រស្រីពួនព្រះបៃតាសន្តំខ្វាយជីវិតដោយស្មងដល់ព្រះទ្រិញបុតសំណប់កំរសាយចិត្តណាឬចង់វល់ត្រឡប់អំយ៉ាងណាយគឺ